ខ្ញុំទៅផនទៅមកផងខ្ញុំទៅផនហោងសំយុបើទឹកឡើងហើយទៅលំប្របានប៉ាន់ផនពោបាននឹងពលមានច្បាស់ថាធ្លាក់លើដើមឈើប្រហែលព្រោះវាក្រខេងកូនដែរឃើញឃើញដែរពីរកឃើញនឹងវាកប់ហើយសែតមែនតើមកមកប្រឹងវាហ្នឹងអត់ខ្ញុំទឹកប្រជុំទៅប្រឹងខ្ញុំដឹងថាវាប្រុងកើតទីនេះមកខ្ញុំអត់នឹកឃើញទេហើយខ្ញុំនឹកឃើញខ្ញុំអត់ដឹង Camera con otra otra
Thank you.